នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាសសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរពីរដ្ឋធានីវ៉ាស៊ីនតោន ខ្ញុំបាទមានរិទ្ធក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាសយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ12កើតខែមិថុនឆ្នាំវកអត្តសកពុទ្ធសករាជ2566ហើយតត្រូវនឹងថ្ងៃទី8ខែកុម្ភៈគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ សាឡាវតនឹងប្រកាសសាលដីកាវិវាទរវាងលោកសំរងស៊ីនិងលោកហ៊ុនសែនរឿងទិញចំនួនឡាយតាម Facebook នៅថ្ងៃប្រហ័សស្អែកនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចជំរុញឲ្យជនរងគ្រោះប្តឹងករណីបែកធ្លាយខ្សែអាចសម្លេងអាស្រូវផ្លូវពេទ្យគណៈបកប្រឆាំងចរានចោលសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញតាក់ទងនឹងវិវាទចោះឈ្មោះបោះឆ្នោត មន្ត្រីរដ្ឋាភិបាលអះអាងថាប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈកម្ពុជានឹងអាចដើរទាន់គេនៅឆ្នាំ 2025 រួមនឹងព័ត៌មានផ្សេងៗទៀតជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដា ប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរនិងប្រកាសសាលដីការឿងក្តីរបស់លោកសំរង្ស៊ីដែលរងការចោទថា បានបរិហារគេលោកហ៊ុនសែនរឿងទិញចំនួន Live Facebook នៅព្រឹកថ្ងៃទី 9ខែកុម្ភៈលោកសំសកុងជាមេធាវីការពារក្តីលោកសំរង្ស៊ីឲ្យដឹងថាលោកនៅពុំទាន់ហ៊ានសន្និដ្ឋានពីលទ្ធផលនៃជោគវាសនាកូនក្តីរបស់លោកបាននៅឡើយទេទោះយ៉ាងណាលោកថាប្រសិនបើសភាស៊ើបសួរនៃសាលាឧទ្ធរនៅតែតម្កល់បទចោទប្រឆាំងលោកសំរង្ស៊ីទៀតបានន័យថា នេះគឺជាការឆ្លោះបញ្ចាំងពីការងាររបស់តុលាការដែលកំពុងតែរងការរិះគន់ពីសាធារណមតិ តើតើនឹងការប្រកាសសារដីការយើងចាំមើលតើសំណុំទោនៅតែតម្កល់ឬមិនក៏មានការប្រែប្រួលទៅទៅស្រីសម្រាប់ណាបើសិនជាសាលាទន់នៅតែតម្កល់មានន័យថាសេចក្តីសម្រេចនេះមិនបានត្រួតពិនិត្យពីពលករីទេមានតែការពារនិងសាភាកទៅបើតើសាទុកទៅតុលាការកំពូលម្ដងទៀតដើម្បីឲ្យតុលាការកំពូលពិនិត្យទៅលើសេចក្តីសម្រេចនេះឡើងវិញ តុលាការក្រុងភ្នំពេញបានផ្តន្ទាទោសលោកសំរង្ស៊ីដោយពិន័យប្រាក់ចំនួន10លានរៀលនិងបង់សងជំងឺចិត្តទៅដើមបណ្ដឹងចំនួន15លានរៀលតាមមាត្រា315និងមាត្រា316នៃក្រមព្រហ្មទណ្ឌកាលពីខែវិច្ឆិកាឆ្នាំ2016លោកសំរង្ស៊ីរងការចោទប្រកាន់ថាបានបង្ហោះនៅលើទំព័រ Facebook របស់លោកដោយចោទប្រកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសោមសឿន ជាមន្ត្រីស្និទ្ធនឹងលោកហ៊ុនសែនថាបានព្យាយាមទិញទឹកចិត្តអ្នកក្រីក្រឲ្យចុច Like និងទិញ Like ឲ្យមានចំនួនកើនឡើងជាង Facebook របស់លោកសំរង្ស៊ីកាលពីខែមីនាឆ្នាំ 2016 លោកនាងជាទីមេត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានជំរុញឲ្យជនរងគ្រោះជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលត្រូវគណនី Facebook ឈ្មោះ សីហា បង្ហោះខ្សែអាត់សម្លេងរឿងអាស្រូវផ្លូវភេទរបស់ខ្លួនប្តឹងសុំអន្តរាគមន៍ពីស្ថាប័នមានសមត្ថកិច្ចនិងតុលាការដើម្បីបើកការស៊ើបអង្កេតតាមបច្ចេកទេសស្វែងរកការពិតថាតើសមីជនពាក់ព័ន្ធបានប្រព្រឹត្តដែរឬអត់លោកសុកអេសានបានថ្លែងប្រាប់អង្គភាពព័ត៌មាន Fresh News ថាចំពោះអ្នកដែលលួចថតសម្លេងគេត្រូវទទួលទោសតាមច្បាប់ជាធរមាននោះទើបរកឃើញការពិតហើយការបកស្រាយតាមការយល់ឃើញតាមនិន្នាការនយោបាយ លៀបពណ៌គ្នាការវាប្រហារគ្នានិងត្រូវបញ្ចប់ផ្ទុយទៅវិញបើសម័យជនពាក់ព័ន្ធនៅតែសំងំស្ងៀមនោះបញ្ហានឹងនៅតែជាបញ្ហាដដែលហើយនឹងនាំឲ្យមានការប្រទូសរាយនៅក្នុងសង្គមជាតិកាន់តែធំជាក់ជាមិនខានអាស៊ីសេរីមិនទាន់អាចសុំការពន្យល់ពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបាននៅឡើយទេកាលពីប្រលប់ថ្ងៃម្សិលមិញដោយទូរស័ព្ទចូលពុំមានអ្នកទទួល អាស៊ីសេរីព្យាយាមតាក់ទងមន្ត្រីគណៈបកប្រឆាំងដែលជាជនរងគ្រោះនៃការបង្ហោះសម្លេងប៉ុន្តែគ្មានអ្នកទទួលទូរស័ព្ទរីឯប្រធានការិយាល័យមេធាវីក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថាការលួចថតសម្លេងគេដោយពុំមានច្បាប់អនុញ្ញាតជាបទល្មើសព្រហ្មទណ្ឌហើយអាជ្ញាធរមានកាតព្វកិច្ចដើម្បីស៊ើបអង្កេតនិងបង្ក្រាបកុំឲ្យមានរឿងនេះកើតឡើងពលគឺមិនចាំបាច់តតែគេប្តឹង
ទៅសិបអង្កេតនោះទេម្យ៉ាងទៀតធ្វើបិទតែរឿងនេះមិនមែនជាបទល្មើសធ្ងន់ធ្ងរវាអាចត្រឹមតែជាបទល្មើសមិនឈឹមក្តីក៏ប៉ុន្តែរឿងនេះអាចធ្វើឲ្យប៉ះពាល់ដល់សិទ្ធិប្រជាពលរដ្ឋទូទៅដែលនាំឲ្យប្រជាពលរដ្ឋភ័យខ្លាចដូចជាសន្តិសុខផ្ទាល់ខ្លួនរបស់ពួកគាត់មានអ្នកតាមដានគ្រប់វិនាទីគណៈកាបោះឆ្នោតជិតចូលមកដល់និងស្ថានភាពនយោបាយកំពុងឡើងកម្ដៅផងនោះពេលនេះក្រុមអ្នកតំណាងរាស្ត្រគណ
ដែលមានការលួចលាក់នៅក្រៅផ្ទះជាបន្តបន្ទាប់ទោះជាយ៉ាងណាក្តីគ្មានការស៊ើបអង្កេតផ្លូវការពីអាជ្ញាធររដ្ឋាភិបាលទេជំវិញថាតើខ្សែអត់សម្លេងនោះទទួលបានតាមវិធីណានោះ จากลูนันเนียงกัญญากบงสดับกับสายระบบวัตชูอาซิสเรย์ได้สายเจ้งปิรัตเทียนิวอชิงตันจากกรมเนคลอมเมอร์สมนุอาอังท่ากัมพูชีนังคลายจีประเทศได้ดักน้อมได้กระนับปะเตมุยนังเขมียนกากรอมโตรปีสะคุมอันตรายจีดประสันบาลูคนแซนเฮนรุมเลียกระนับปะสังกูจีดแมนนูจากลูนันเนียงนังมันสดับตะเกียร์กาปุสดาอัมปีปัญหานี้นังขนมกับสายระบบยืงเนเปิลบันเต็กเกเน លោកអ្នកនាងជាទីមេត្រីគណៈបព្វប្រឆាំងកំពុងពិចារណាក្នុងការបន្តប្តឹងទៅតុលាការនិងក្រសួងមហាផ្ទៃដើម្បីទាមទារសុំឲ្យលុបឈ្មោះជនបរទេសពីបញ្ជីអ្នកបោះឆ្នោតថ្មីនិងទាមទារឲ្យមានការអង្កេតឲ្យបានច្បាស់លាស់ចំពោះជនបរទេសដែលកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរការស្វែងរកផ្លូវប្តឹងបន្តក្នុងរឿងនេះក្រោយពីក្រុមប្រឹក្សាធម្មនុញ្ញប្រកាសសម្រេចដំកល់សេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះ
nâng bật phơi tỏ quá chấp bị bê nít tỏ từ. Krom rạc xa thô mạng nốn, bạn bác xa mai bà chung bình ống rồi dạp bê bây tháng ngày, cứ chấp bị tháng ngày tỷ bí, rồi hốt đo tháng ngày tỷ buôn khai cùng phé, đảm bây tí nít, nâng xâm rách tờ lưu bần đăng tố, tờ nâng xa kê đây xâm rách rồi bọc cô chô bố, chùm nuôn hốc sắp rằm bí bần đăng. Phía trà này bần đăng chẳng lít, cứ bắt đăng đai cả nẹ bác xong cổ chiệt. Tổ thiên dụ cả thàn này tầy cắm, nâng cách cá bó sát này cả nạp bác xong cổ chiệt, nẹ xây mên sụp phía rí, miên bỏ sát cá bí tháng ngày ông kìm xa mình thà. Cá xâm rách nốt, mình miên làm lạ phiếp, đại cả rần này khá, sát nâng không phiếp chùm rông chùm rá, nâng miên phiếp mình bỏ gọt đời tràn, đại mình ách ai bởi chiếc bố rốt, nâng cả nạp bác bỏ chăng chỉ đàm mình nâng ngốc chật bàn. Cá xâm rách nhờ tiếng cổ của mình thân áp. ไปทางอันสบายสมัติก็จะต้องใช้เทียดตรงตัวหนึ่งจุดชุมพวกบ้านเช่านั่งขณะปัจจุบันเกิดมันอาจจะตัวโยกบานเตะโดยหายทาสิ่งใดสมบัติคือเธอเล่าเพียงประทัดนักไม่ใช่ปัญญาเป็ดคือปัญญาดำใบใจเรียกจำหมายเงินบัญชีชุมพลกาตัวตามประติดเป็นระบบโกโจบอไออัปปานเฟอร์ไอมาจับมุติ การเสริมเกิดได้ของเมียนได้ให้โดยเฉพาะระดับกรมประชาธรรมนุนนั่งก็ผลเมียนบางสถานการณ์ไอ้ที่สาธารณะได้ประกอบปีบันบางสถานการณ์ได้หรือจะไปไงอาการการเหมือนเช่นคือเธอการประชุมสมัยแต่งดองแต่ตัวจริงอย่างนั้นขณะปั้นนี่มันต้อนไอ้บัญชีบันทาแต่หนังดับปีบันดังนี้หนึ่งเป็นน้าหนุ่มตีขณะกรรมาธิการเชี่ยวเรียบจอมการบอชนาทหนึ่งบังเกิดประชุมสอบสายสไลปีการประดาสุปุลพิบ นั่งปีปอนด์ดับประมุ่ยเนื้อไงอาทิตย์ตีดับปีใครกลุ่มแพ้ชนะปีปอนด์ดับประปีนี้การกรุบกรองถาวรในขณะชีตหนึ่งขณะครามชีตประกอบได้แก่นันยพิบหนึ่งนำลาพิบคือเจี๊ยจำนาวสาธารณะมุ่ยในกัมพูชีปัจจัยมันตรัยรัฐบาลปังถาการปฏิกายตมรุ่งการกรุบกรองให้รายบัตรสาธารณะ หนึ่งนัวมอยกัมพูชีดาต้อนประเทศตะไคร้ขนมระยะเปย์ประมุ่นชั่งขังมกเตียดลูกเลนมาลีเรียกอัมปีป้อดเมนีอาแกนิยุโรงในอาแกนิยุกทานไฮไรน์วัตโตรัฐบาลธนกรามชีตในกระทรวงเศรษฐกิจหนึ่งไฮไรน์วัตโตลูกบูวงสุขามีนประสาทาประปอนกรุบกรองไฮไรน์วัตโตสาธารณรัฐบาลกัมพูชีหนึ่งอาจดาต้อนเกย์ในชั่งปีปอนมาเผยพรำทวายบาร์ในยึดเชียงประเทศตะไคร้มาเผยชั่ง ประปวนในการกรุบกรองอะไรตุกสาธารณะบางอย่างนั้นคือยังได้ยืดเชียงเกย์บรรทัดยาวไปบ่าจังยืนหนึ่งตามไอ้ตอนในชั่งปีปอนไปพรำประสาทบอลลูกคือทลายในขนมเวียบบรรดาลมาดาในทั้งไอตีปรำปีกรมแพทย์ในปีดำนาการในทวิการธนจิตหนึ่งธนกรามจิตตามการบทที่กายตมรงการกรุบกรองเฮรันวัตโตสาธารณะระบริจารทัพิบาลสำหรับการก่อสร้างสมรรถภาพสังคมสิเวลอมปีปัญหานี้ ประเทศกัมพูชีปัญหาอภิวัตองค์การเวทีการในองค์การเหมือนรัฐทัพิบาลได้ปีกัมพูชี
ในสไลกินไนท์ทลายถ่าเว็บสอบสายอัมพีกากรุบกรงหนึ่งดำเนาการในทวิกาธนาจิตนี้มีนสระสำคัญสำหรับการบังการการโยดังระบบองค์การสังคมสิเวิลได้ทวิกาพตัวจีมวยประชีพบรอดในธนากรอมอาจนอมเปี้ยหนึ่งได้กงวอลระบบบรอดเตอร์รถทาพิบาลให้ชีพประชาธิโนก็ยังเคยทำรถทาพิบาลก่อนในตอนเมียนกับบางจำฮออาบานเป็นลิงแต่สำหรับอภิชิชนตุเตอร์อาโจรวมทางดำเนาการต่างมุ่งแต่มาดองมาของได้ปีพุ่งยังเคยทำทวิกาชิดคือบานมอปีนาคือบานมอปีประชีชนเยอะแมนอ๋อจ้ามิจฉาประชี
ដែលបានបង្ហាញពីការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដោយតម្លាភាពទាំងចំណូលនិងចំណាយថវិការដ្ឋដែលកន្លងមកអង្គការសង្គមស៊ីវិលមិនសូវមានឱកាសចូលរួមជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទេ កញ្ញាជាសុកលៀងបន្តថាការទទួលបានព័ត៌មានអំពីការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដោយតម្លាភាពនឹងជួយឲ្យអង្គការស្ដារកម្ពុជាធ្វើការងារស្របតាមជំហានកម្មវិធីជាតិដោយសារតែអង្គការនេះធ្វើការនៅថ្នាក់ក្រោមជាតិអង្គការស្ដារកម្ពុជាក៏ធ្វើតទៅទៅនឹងការលើកកម្ពស់តម្លាភាពជាពិសេសគឺយើងធ្វើនៅថ្នាក់ក្រោមជាតិដែលយើងបានអនុវត្តមួយគេហៅថាផែនការយុទ្ធសាស្ត្រគណនេយ្យភាពសង្គមដែលផ្ដោតសំខាន់ទៅលើធ្វើយ៉ាងម៉
ដោយសារតែមានចំនួនការឡើងជាងFacebookដែលបញ្ជ្រាបកម្មវិធីកែតម្រង់ដល់សាធារណជនហើយមានក្រសួងទាំងអស់បានទទួលការផ្សព្វផ្សាយអំពីការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនេះក្នុងនោះក៏មានសកលវិទ្យាល័យមួយចំនួនដែរនៅឆ្នាំ2017លោកនឹងផ្សព្វផ្សាយដល់ស្ថាប័នរាជធានីខេត្តទាំង25ទៀត កម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចាប់តាំងពីឆ្នាំ2005ដល់ឆ្នាំ2026ត្រូវបានបែងចែកជាជំហានជំហានបួនដំណាក់កាលដំណាក់កាលទី1គឺការកសាងភាពជឿទុកចិត្តនៃថវិកាដែលសមស្របសម្រាប់ចំណាយទី2គណនីភាពហិរញ្ញវត្ថុទី3ការផ្សារភ្ជាប់ថវិកាទៅនឹងគោលនយោបាយនិងទី4គណនីភាពសមត្ថកម្ម លោកថារហូតមកដល់ឆ្នាំ2017នេះការកែតម្រង់បានដើរដល់ជំហានទី3ហើយគឺការផ្សារភ្ជាប់ថវិកាទៅនឹងគោលនយោបាយលោកបញ្ជាក់ថាជំហាននៃការកែតម្រង់មានឧបសគ្គខ្លះដោយសារតែអ្នកពាក់ព័ន្ធមួយចំនួនមិនទាន់ត្រៀមខ្លួនទទួលយកក្នុងរយៈពេលខ្លីប៉ុន្តែការកែតម្រង់នេះសម្រាប់ជាប្រយោជន៍រយៈពេលវែង ទោះជាយ៉ាងណាក្តីលោកប៊ូវងសុខាមានប្រសាសន៍ថាព័ត៌មានអំពីហិរញ្ញវត្ថុខ្លះអាចផ្សព្វផ្សាយចំហបាន ឯខ្លះទៀតមិនអាចបើកចំហបានទេខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញមន្ត្រីសង្គមស៊ីវិលធ្វើការពាក់ព័ន្ធបរិស្ថានសម្ដែងក្តីបារម្ភពីគុណភាពនៃរបាយការណ៍សិក្សាវិទ្យាតម្លៃផលប៉ះពាល់បរិស្ថាននិងសង្គមរបស់ក្រុមហ៊ុន Royal Group ដោយសារកន្លងទៅក្រុមហ៊ុនដែលស្រាវជ្រាវផលប៉ះពាល់បរិស្ថានហាក់ដូចជាលំអៀងនិងមិនឯករាជ្យរាជរដ្ឋាភិបាលបានសម្រេចឲ្យក្រុមហ៊ុន Royal Group របស់លោកអុកញ៉ាកឹតមេងចុះធ្វើការសិក្សាពីលទ្ធភាពនិងផលប៉ះពាល់ពីគម្រោងទំនប់វារីអគ្គិសនីនៅដងទន្លេមេគង្គនិងទន្លេសេគង្គនៃខេត្តក្រចេះនិងខេត្តស្ទឹងត្រែងសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ែនសុធីមន្ត្រីសង្គមស៊ីវិលនិងអ្នកដែលធ្វើការពាក់ព័ន្ធបដិឋានចង់ឃើញរាជរដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមហ៊ុនណាដែលធ្វើការសិក្សាស្រាវជ្រាវដោយឯករាជ្យនិងបង្ហាញពីទំហំផលប
ក្រុមហ៊ុនធ្វើការសិក្សាផលប៉ះពាល់បរិស្ថានដោយអាចក្រៀចនិងបានទូលាយឲ្យមានការពិភាក្សាពីភាគីពាក់ព័ន្ធឲ្យទូលំទូលាយមុនប្រាំអនុម័តទំនប់វារីអគ្គិសនីនោះទេលោកថាបើក្រុមហ៊ុនចុះធ្វើការសិក្សាវិនិច្ឆ័យផលប៉ះពាល់បរិស្ថានរួចហើយរដ្ឋាភិបាលតែងតែដាក់ឲ្យដំណើរការមិនដែលច្រានចោលរបាយការណ៍សិក្សានោះទេបើទោះបីជាមានការជំទាស់ពីភាគីពាក់ព័ន្ធក្តីដូចជាគម្រោងទំនប់វារីអគ្គិសនីសេសានក្រំពីនៅខេត្តស្ទ
นึ่งวินิจโยกก็กรมหนระบอบเวียดนามได้
ទៅយើងឃើញថាប្រព័ន្ធសម្រងអត្តវត្តទាំងអស់ដែលដាក់អនុម័តឲ្យអាជ្ញាប័ណ្ណនៅក្នុងការសិក្សាវិទ្យាសាស្ត្រប៉ុបប្រឋានោះជាទូទៅឃើញថាសិក្សាឲ្យធ្វើសិក្សាឲ្យធ្វើមិនដែលឃើញបើថាបើរញ្ចានចោលនៅក្នុងអត្តវត្តទាំងអស់នោះទេបើទោះណាជាភាគីពាក់ព័ន្ធទៀតមើលឃើញថាសម្រងអត្តវត្តនោះវាមានផលប៉ះពាល់ជាអវិជ្ជមានធំធេងយ៉ាងណាក៏ដោយលោកមីកមានមើលឃើញថារាជរដ្ឋាភិបាលពំបានអនុញ្ញាតឲ្យក្រ
ដែលមានចំនួនកើនឡើងជាង Facebook ដែលរៃសុខសាធារណៈ លោកបញ្ជាក់ថាក្រុមហ៊ុនដែលរដ្ឋាភិបាលអនុញ្ញាតឲ្យចុះធ្វើការវិដំឡៃផលប៉ះពាល់បរិស្ថានសុទ្ធតែតាំងខ្លួនថាឯករាជ្យតែធៀបពិតក្រុមហ៊ុនទាំងនោះច្រើនលំអៀងទៅរកអភិវឌ្ឍទំនប់វារីអគ្គិសនី ចំពោះទីស្ថានភាពការសាងសង់ទំនប់នឹងទីតាំងនៃការធ្វើការសិក្សានោះគឺមានរបាយការណ៍សិក្សាជាច្រើនមកហើយរាជរដ្ឋាភិបាលយើងក៏ដូចជាទីស្តីការអ្នករដ្ឋមន្ត្រីដែលដាក់ចុះឲ្យមកធ្វើការសិក្សាទៀតនឹងគឺសិក្សាបន្ថែមទៅលើព័ត៌មានចាស់ៗដែលគេមានមកពីមុនកាលពីឆ្នាំ 2007របស់វៀតណាមសហការជាមួយក្រុមហ៊ុន ហើយក្រុមហ៊ុនទាំងនោះជាក្រុមហ៊ុនសាខារបស់គម្រោងវិនិយោគទំនប់វារីអគ្គិសនីសេសានក្រោម២នៅខេត្តស្ទឹងត្រែងហើយក្រុមហ៊ុនទាំងនោះជាក្រុមហ៊ុនសាខារបស់គម្រោងវិនិយោគទំនប់វារីអគ្គិសនីសេសានក្រោម២ផងមន្ត្រីសង្គមស៊ីវិលរិះគន់ថាការសិក្សាវិដំឡៃផលប៉ះពាល់បរិស្ថានរបស់ក្រុមហ៊ុនទាំងនោះខ្វះការចូលរួមរបស់សហគមន៍រងផលប៉ះពាល់និងភាគីពាក់ព័ន្ធថែមទាំងមិនបានពិភាក្សាឲ្យទូលំទូលាយ អ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ថ្លែងបញ្ជាក់ថារដ្ឋបាលខេត្តស្ទឹងត្រែងបានទទួលសេចក្តីសម្រេចរបស់រដ្ឋាភិបាលនិងអនុញ្ញាតឲ្យក្រុមហ៊ុន Royal Group ធ្វើការសិក្សាពីលទ្ធភាពគម្រោងអភិវឌ្ឍទំនប់វារីអគ្គិសនីនិងផលប៉ះពាល់ពីគម្រោងនេះនៅតាមដងទន្លេផ្នែកខាងលើក៏ប៉ុន្តែលោកពុំបានបញ្ជាក់លម្អិតពីទីតាំងដែលគេចុះមើលសិក្សានោះទេ ការអនុញ្ញាតឲ្យសិក្សាវិញ្ញាណផលប៉ះពាល់ទៅលើនឹងសម្ដែងខេត្តមិនទាន់បានទទួលសិក្សាជាផ្លូវការពីក្រសួងនៅឡើយទេមន្ត្រីសង្គមស៊ីវិលសន្និដ្ឋានថាតំបន់ដែលរដ្ឋាភិបាលចុះកិច្ចប្រឹងប្រែងឲ្យក្រុមហ៊ុន Royal Group វិនិយោគមាន 3 ទីតាំងផ្សេងគ្នារួមមានទី 1ស្ថិតនៅស្រុកសំបូរខេត្តក្រចេះទី 2ស្ថិតនៅតំបន់រ៉ាំសារនៃស្រុកថ្លាបរិវ៉ាត់ខេត្តស្ទឹងត្រែង នឹងទី3ស្ថិតនៅដងទន្លេសេកុងនៃស្រុកស៊ីមប៉ាងខេត្តស្ទឹងត្រែងគម្រោងសាងសង់ទំនប់វារីអគ្គិសនីទាំង3នោះមានផលប៉ះពាល់លក្ខណៈផ្សេងៗគ្នាក្រៅពីនេះក្រោយពីទំនប់ស្ថាបនារួចនឹងធ្វើឲ្យមច្ឆាជាតិនិងជីវៈចម្រុះត្រូវធ្លាក់ចុះនិងខូចខាតចរន្តទឹកប្រែប្រួលខុសប្រក្រតីជាពិសេសបង្កការលំបាកបន្ថែមដល់ពលរដ្ឋរងការជម្លៀសចេញពីភូមិកំណើតខ្ញុំម៉ានសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងលោកអ្នក
ដែលជាអ្នកស្រាវជ្រាវនៃកម្មវិធីទូរទស្សន៍ដែលផ្សាយផ្ដោតសំខាន់លើជីវិតសត្វព្រៃមានមូលដ្ឋាននៅសហរដ្ឋអាមេរិកប្រកាសអនុវត្តគម្រោងអច្ឆរិយៈទន្លេមេគង្គគម្រោងនេះជាគម្រោងចុះសិក្សាស្រាវជ្រាវអំពីបញ្ហាទឹកនិងធនធានធម្មជាតិដែលជាជីវៈចម្រុះផ្សេងៗនៅតាមដងទន្លេមេគង្គលោករីតវិញ្ញូរីកាព័ត៌មាននេះ គម្រោងអច្ឆរិយៈទន្លេមេគង្គដែលមានរយៈពេល5ឆ្នាំត្រូវបានប្រកាសអនុវត្តចាប់ពីថ្ងៃទី7កុម្ភៈឆ្នាំ2017គឺជាគម្រោងជំរុញឯកការយល់លក្ខណៈវិទ្យាសាស្ត្រទាក់ទងនឹងរបបទឹកនិងអាកាសធាតុនៅតាមដងទន្លេមេគង្គរួចហើយចងក្រងជាឯកសារដើម្បីអភិរក្សជីវៈចម្រុះផ្សេងៗដ៏សម្បូរបែបនៅតាមដងទន្លេមេគង្គសាស្ត្រាចារ្យសាកលវិទ្យាល័យនេវ៉ាដារេណូលោកបណ្ឌិតសាប់ហូហ្គែន ដែលជាអ្នកធ្លាប់រស់នៅនិងធ្វើការងារនៅតំបន់ទន្លេមេគង្គជិតមួយឆ្នាំនិងជាអ្នកអនុវត្តដ៏សំខាន់សម្រាប់គម្រោងអច្ឆរិយៈទន្លេមេគង្គបានមានប្រសាសន៍ថាដោយសារទន្លេមេគង្គជាទន្លេដ៏សំខាន់សម្បូរទៅដោយប្រភេទសត្វនិងរុក្ខជាតិកម្រជាច្រើនកំពុងរងការបាត់បង់ដូច្នេះគឺទាមទារឲ្យមានការចូលរួមបន្ថែមក្នុងកិច្ចការអភិរក្សលោកបន្តថាការផ្លាស់ទីរបស់ត្រីរាប់លានក្បាលពីទន្លេសាបមកទន្លេមេគង្គនៅក្នុងប្រទេសកម្ពុជាគឺ
riêng chế đám, có bị chôm nạc bắt bóng đài. นี่จะกลายเป็นสกัดการยูเอสเอไอดีลูกชายโปลีดันฟอนมีประสาทาตุนเลยเมกงมันแมนสำคัญแต่สำหรับปฏิกรรมปุจิตีแต่เวียก็สำคัญสำหรับดัมบอนนังปีพบลูกเตียงมูได้
បើនិយាយអំពីការនេសាទនៅទន្លេមេគង្គនៅកម្ពុជាវិញក្នុងមួយឆ្នាំមួយឆ្នាំមានតម្លៃប្រហាក់ប្រហែល10លានដុល្លារអាមេរិកលោកសីក៏សរសើរអំពីទេសភាពដ៏ស្រស់ស្អាតនៃដងទន្លេមេគង្គនៅខេត្តក្រចេះដែលជាខេត្តមានសត្វផ្សោតទឹកសាប នៅខេត្តក្រចេះខ្ញុំបានមើលឃើញទន្លេដ៏ស្រស់ស្អាតនិងសហគមន៍រស់នៅទីនោះយ៉ាងរស់រវើកនេះជាការរូបនេះបន្ថែមថាគម្រោងអច្ឆរិយៈទន្លេមេគង្គគឺជាសកម្មភាពថ្មីមួយទៀតសហការជាមួយទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិនិងរដ្ឋាភិបាលកម្ពុជាថាតើកិច្ចសហការពេលនេះនឹងអាចចូលរួមបានប៉ុណ្ណាដើម្បីអភិរក្សធនធានធម្មជាតិនិងជីវៈចម្រុះដែលកំពុងមាននៅទន្លេមេគង្គសព្វថ្ងៃ ចំណែករដ្ឋលេខាធិការក្រសួងកសិកម្មលោកណៅធុបញ្ជាក់ថាបច្ចុប្បន្នត្រីក្នុងទន្លេមេគង្គកំពុងស្ថិតក្នុងដំណាក់ការព្រួយបារម្ភដោយសារកំណើនប្រជាជននិងការនេសាទដោយប្រើប្រាស់ឧបករណ៍ខុសច្បាប់បានចាប់យកត្រីជាង700ពាន់តោនក្នុងមួយឆ្នាំៗដែលជាមូលហេតុនាំឲ្យមានការខ្វះត្រីនៅពេលខាងមុខរាជរដ្ឋាភិបាលបានបង្កើតគណៈកម្មការអន្តរក្រសួងដែលដឹកនាំដោយអធិរាជរដ្ឋាភិបាលសុខុនជាប្រធានហើយមានខ្ញុំមានអធិរាជស្វឿន មានខាងអាវុធហត្ថជាអនុប្រធានដើម្បីហើយនឹងមានការចូលរួមពីអន្តរក្រសួងដើម្បីចាត់វិធានការក្នុងការបង្ការបទល្មើសមន្ត្រីរដ្ឋាភិបាលរូបនេះបន្តថាគម្រោងអច្ឆរិយៈទន្លេមេគង្គដែលចុះទៅសិក្សានិងរៀបចំជាឯកសារពាក់ព័ន្ធនឹងបទពិសោធន៍នេសាទរបស់សហគមន៍តាមដងទន្លេមេគង្គដែលមានរយៈពេលយូរលង់មកហើយនោះគឺជារឿងសំខាន់មួយដើម្បីផ្សព្វផ្សាយបទពិសោធន៍ទាំងនោះទៅកាន់តំបន់ផ្សេងៗ ហើយក៏ជាការផ្តល់គោលគំនិតថ្មីដល់ស្ថាប័នគ្រប់គ្រងដើម្បីគ្រប់គ្រងធនធានជលផលបន្តទៀតលោកណៅធួក៏បញ្ជាក់ថាត្រីដែលចាប់ពីទន្លេសាបក្នុងមួយឆ្នាំមួយឆ្នាំដែលមានចំនួនប្រហែល600រយពាន់តោនក៏មិនអាចផ្គត់ផ្គង់គ្រប់គ្រាន់ដែរដូច្នេះបច្ចុប្បន្នគឺទាមទារឲ្យមានការចិញ្ចឹមបន្ថែមនាំចូលពីក្រៅប្រទេសហើយក៏មានត្រីដែលពលរដ្ឋចាប់ពីក្នុងស្រែខ្លះដែរ គម្រោងអច្ឆរិយៈទន្លេមេគង្គត្រូវបានរៀបចំឡើងដើម្បីលើកកម្ពស់ការយល់ដឹងពីសារៈសំខាន់នៃទន្លេមេគង្គនិងប្រព័ន្ធអេកូឡូស៊ីក្នុងការជួយជំរុញសេដ្ឋកិច្ចនិងសុខភាពសង្គមនៃតំបន់អាស៊ីអាគ្នេយ៍គម្រោងនេះនឹងចែករំលែករឿងរ៉ាវជាច្រើនអំពីរបៀបដែលប្រជាជនក្នុងតំបន់ប្រើប្រាស់និងទាញយកប្រយោជន៍ពីទន្លេមេគង្គនិងដៃទន្លេតាមរយៈការប្រើប្រាស់បណ្ដាញសង្គមនិងមធ្យោបាយផ្សេងៗនៃប្រព័ន្ធផ្សព្វផ្សា
ដើម្បីជំរុញការស្រាវជ្រាវពីសារៈសំខាន់នៃប្រព័ន្ធអេកូឡូស៊ីនិងជីវៈចម្រុះទន្លេមេគង្គខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ ពលរដ្ឋម្នាក់ក្នុងចំណោមប្រាំនាក់ដែលសមត្ថកិច្ចចាប់ខ្លួនបញ្ជូនទៅតុលាការពាក់ព័ន្ធនឹងការទន្ទ្រានត្រីលិចទឹកធ្វើស្រែប្រាំងលើដីវាលទំនាបក្បែរបឹងទន្លេសាបត្រូវបានដោះលែងវិញហើយនៅរសៀលថ្ងៃម្សិលមិញនេះចំណែកពលរដ្ឋបួននាក់ដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី3ខែកុម្ភៈជាមួយគ្នានោះកំពុងជាប់ឃុំនៅពន្ធនាគារខេត្តពោធិ៍សាត់រងចាំនីតិវិធីតុលាការសូមស្ដាប់សេចក្តីរាយការណ៍របស់លោកចិន
ក្នុងចំណោមអ្នកភូមិជាច្រើនគ្រួសារផ្សេងទៀតដែលធ្លាប់ចូលទៅធ្វើស្រែប្រាំងក្បែរមាត់ទន្លេក្នុងទឹកដីខេត្តពោធិ៍សាត់ត្រូវតំណាងអយ្យការចោទប្រកាន់ពីបទប៉ះពាល់កម្មសិទ្ធិនៃទ្រព្យសម្បត្តិសាធារណៈតាមមាត្រា 5ថាតុលាការនិងអនុវត្តទៅតាមច្បាប់ដោយពុំមានសម្ពាធអន្តរាគមន៍ពីអ្នកណានោះទេការសម្រេចដោះលែងជនសង្ស័យម្នាក់ក្នុងចំណោមប្រាំនាក់ដែលពាក់ព័ន្ធនឹងករណីទន្ទ្រានដីព្រៃលិចទឹកឲ្យបាននៅក្រៅឃុំបណ្ដោះអាសន្ននេះពេលនេះក៏ព្រោះតែស្ត្រីរូបនោះមានជំងឺនិងទើបឆ្លងទន្លេរួចបាទម្នាក់ដោះលែងដោយសារគាត់មានកូនខ្ចីនេះទេវិធីខាងខ្ញុំអត់មានទៅនិស្ស័យទេខាងខ្ញុំគឺដើរតាមនីតិវិធីដែលច្បាប់កំណត
ដោយសារតែការប៉ះពាល់កម្មសិទ្ធិនៃទ្រព្យសម្បត្តិសាធារណៈត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី 1 ឆ្នាំទៅ 5 ឆ្នាំនិងពិន័យជាប្រាក់ពី 5 លានរៀលដល់ 50 លានរៀលពលរដ្ឋម្នាក់ដែលទើបដើរចេញពីពន្ធនាគារខេត្តពោធិ៍សាត់លោកស្រីសិនសមានប្រសាសន៍ថារយៈពេលដប់ឆ្នាំហើយដែលរូបគាត់នៅប្តីបានចូលធ្វើស្រែនៅក្បែរទន្លេក្នុងទឹកដីឃុំអន្សាចំបក់ស្រុកក្រកខេត្តពោធិ៍សាត់ថានៅមិនឆ្ងាយប៉ុន្មានពី
ខ្ញុំលឺតែគេថាហាមខាត់ប៉ុន្តែខ្ញុំអត់ដែលជួបប្រទេសមានយល់យ៉ាងម៉េចក៏ប្រជាជនរាប់រយអ្នកទៅធ្វើហើយគេចាប់គ្នាខ្ញុំតែ 5 ក្រុមគ្រប់កលែងក្រុមពលរដ្ឋអាងថាដីវាលទំនាបក្បែរទន្លេនៅឃុំអន្សាចំបក់ត្រូវពលរដ្ឋរស់នៅឃុំត្រពាំងច័ន្ទនិងឃុំចកស្រុកបរិបូរខេត្តកំពង់ឆ្នាំងនិងកសិករនៅស្រុកក្រកកខេត្តពោធិ៍សាត់សរុបមិនតិចជាង 100 ក្រកលោកឡាញ់ស៊ីធនថ្លែងក្នុងសម្ដីមួយមួយថាលោកមិនអាចក្រាបទូលេខពលរដ្ឋចូលទៅធ្វើស្រែប្រាំងឬដីទំនាបក្បែរទន្លេក្នុងឃុំរបស់លោកបានទេប៉ុន្តែពលរដ្ឋពិតជាបានបង្កបង្កើនផលស្រូវឬដីនោះច្រើនឆ្នាំមកហើយមែនបើទោះជាអាជ្ញាធរបានហាមឃាត់ពលរដ្ឋនៅតែបន្តធ្វើដដែលទើបមានការខ្វាត់ខ្លួនពីសំណាក់មន្ត្រីបរិស្ថានខេត្ត មន្ត្រីអង្គការក្រៅរដ្ឋាភិបាលធ្លាប់អះអាងថាដែនអភិរក្សតំបន់3ក្នុងខេត្តពោធិ៍សាត់រងការកាប់បំផ្លាញក្រោយឆ្នាំ2016ដោយជានៅចំណុចកោះទន្លេក្រាស់ស្ថិតនៅឃុំអន្សាចំបក់ស្រុកក្រកនិងដីព្រៃលិចទឹកនៅតំបន់ក្បែរនោះសរុបជាង300ហិកតាត្រូវបានពលរដ្ឋរស់នៅស្រុកបរិបូរខេត្ត កំពង់ឆ្នាំងនិងស្រុកក្រកខេត្តពោធិ៍សាត់នាំគ្នាកាប់រុករៀននិងបាញ់ថ្នាំគីមីឲ្យព្រៃលិចទឹកងាប់នៅរដូវប្រាំងដើម្បីយកដីទៅបង្កបង្កើនផលស្រូវប្រាំងជារៀងរាល់ឆ្នាំកាលពីខែកញ្ញាឆ្នាំ2016រដ្ឋាភិបាលបានចេញអនុក្រឹត្យមួយកំណត់ដែនព្រៃលិចទឹកជាង 600,000 ហិកតានៅក្នុងខេត្តជាប់បឹងទន្លេសាបចំនួន 6រួមមានខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបនិងខេត្តកំពង់ធំខ្ញុំបាទចិន
nên chỉ tí mệt rầy. Bị khát bè phía hìa nó vĩnh, sẽ cảm ạp hiệp cặp bây chơ khó chấp bắp, nơi bây giả cùng chôm bến, sốc rồ viếng, cùng bông cáp miên giang khẳng. Bần tài ở nhà thố nâng sẽ mặt cách bẹp bốn, hạ dục chất tục đạp bằng kráp tạch tuổi. Rồi phục bí giả cùng cả bìa bây chơ ở đằng thà. Bà chấp bón, miên mà nước chỉ tràn cọm, đại cho lòng mốc bí sốc, bà sát bản lãng, khát cùng bông thống, tăng tài lua châu từ cặp chơ, nơi nông đầm bón cả bìa tiền nụ. Lục hòn sao giốt, riêng cả ông bí rừng này. สหกุมกาเปียเปรเชอร์จอมเปนภูมิบังการพอลสระบุรีงในไข่แปรวิฮีอัมพิวนิวออยอัญญาโทในไข่นี้พร้อมเตียงสถาบันจำเนียงมวยจำนวนเตี๋ยจูจัดวิทยาการบังกราบกรมเนกกับเชอร์เขาฉบับด้านกุมปงแต่การเมียนนกนงนำบอลกาเปียระบบปุกเกดำนางสหกุมกาเปียเปรเชอร์จอมเปนคือโลกรูหลิน ลูกมีนประสาโนรเซียไทยอังกฤษตีปรัมปีไข่กุมเพะถาปัจจุบันกรมนุ่มหมอกปีไข่สิงกุมปงลุยโจลกับเชอร์ทอมทอมนุ่งนงดับบอลปริษะกุมระบาโลดำนางสหกุมดอดายมันเจียธาสเตอร์เตรียงรอนไงสมาชิกสหกุมระบาโลรวมเชียมวยนึงมนตรีอุดเชียโนเรปาริธานแต่งดาลบาดกาเปียปริเชอร์หายจูบกรมเนกับเชอร์ได้ฉลองหมอกปีสระประสาทบาลังไข่กุมปงทอม ปนตายเนี่ยกับเชื่อจังนู้เมียนเคลียจรานกรมมันคลายโยนโยธาคุมหนึ่งสมัติไกเตะลูกรูหลินบัญเจธาเปิลคละกำลังสหกุมหนึ่งมนตรีอุจินุเรปาริธานเมียนเคลียไตดาลบาสเต้ากรมเนี่ยกับเชื่อเขาฉบับจังนู้กรมเรียมสำหรับก่อเมียนจนเมื่อครั้งประมาณตัวพยอมกรมเรียมตะเคยมันไตรเดอร์มันเนี่ยวีเนี่ยหรือกับสหกรมเนี่ยวีเนี่ยไอเป็นหนึ่งเคยเทียบเจ้าของไตรกันนะตัวนู้เมียนกำเริ่มเที่ยว ขณะใต้เมียนจีนปนใต้เวรเละครวนเอาแต่นักบุญดำเนี่ยแต่นักฝนใบเนี่ยไงที่พรำผูกเงียบแต่เคยเคลียร์เวียมาไฟเนี่ยการปิดไงที่พรำตีประมุ่ยใครกุมเพะสะกุมกาเปียเปรย์เชื่อจอมเป็นหนึ่งมนตรีอุจินุเรปาริธานบ้านสะกาเคลียร์ดาลบาดกาเปียเปรย์พร้อมเตียงจับดอกหูดยกเชื่อหกจำนวนบุญดำปีเนี่ยกับเชื่อเขาฉบับปนใต้กรมเนี่ยกับเชื่อจังนุมันพร้อมจะเจงปีเปรย์เหล่า ดำนางสหกุมกาเปียเปรย์เชอร์จอมเป็นปลุยบารมธาประชันบกรมเนี่ยกับเชอร์มันคล้ายโยนโยดกำลังสหกุมหนึ่งมนตรีปาริธานโดยเชนเอมันอยู่มันฉาบดำบอนกาเปียระบาโลกหนึ่งบัดบองทนเทียนธรรมเชียดแตงสร่องเปรย์จอมเป็นตมหมปีปอนไฮตา
ជាប់នឹងព្រំប្រទល់ដែនចម្រុកសត្វព្រៃបឹងពេត្រូវបានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រគល់មកឲ្យសហគមន៍ប្រជាពលរដ្ឋនៅភូមិបង្កើនផលកាលពីតាំងពីឆ្នាំ2010នេះប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំរំទុំលោកស៊ិនថនទទួលស្គាល់ថាបច្ចុប្បន្នពិតជាមានមនុស្សឆ្លងមកពីខេត្តកំពង់ធំចូលទៅកាប់ឈើនៅក្នុងព្រៃសហគមន៍ជាប់ពេននោះមែន នេះប៉ុស្តិ៍ដដែលបញ្ជាក់ថាពេលខ្លះប៉ូលីសប៉ុស្តិ៍ក៏បញ្ជូនកម្លាំងទៅចូលរួមដើរល្បាតជាមួយសហគមន៍ដែរក៏ប៉ុន្តែបច្ចុប្បន្នកម្លាំងប៉ូលីសនៅឃុំរំទុំមិនគ្រប់គ្រាន់ទេខ្ញុំការងារក្នុងផងការងារសហគមន៍ត្រូវការផងគឺត្រូវការអស់តាមរលូនទេសហគមន៍គួរតែសម្រាប់សុំកម្លាំងពីថ្នាក់ខេត្តថ្នាក់អីទៅដើម្បីសហការជាមួយអ្នកជំនាញបរិស្ថានអញ្ចឹងទៅដើម្បីមានហេតុការណ៍កើតឡើងយើងចូលលើប្រតិប
ในสหกุมจอมเป็นบานการเมียนคลังตั้งแต่ปีชนามปีปอนดับปรามออก ลูกปักสะพอนปรวยบารมทาปรีเชอร์นอกจอมปินอาจนังบัดบองฉับฉับปีปรูลูกคืนมนตรีจิจรานมันยอกจัดตุกดะบังกราบเจ้าเลือกากับอำพลายปรีเชอร์นุตีให้มนตรีคละก็ประหารจะอาจเมียนจอบแปะปอนหนึ่งคบคดขนงอำปือกับชื่อเตียงนุพองขยมทองสาวยุทธอาซีซีไรเรียกาปีคายเสียมเรียบประชีพปรวัติมวยจำนวนในกรงปลอยแปดแคดบันตีเมียนใจ ต้นใจปีกรมหุ่นลานดักได้จิตรันเครื่องชลองกัดหมกเตะเพื่อเอาโคตรเพลินนั่งบังก้อไอเมียนได้หอยปะปอดดอสกพิบระบ้าปวดเนี่ยพุ่มเลือกลางทาอัญญาโทหะมันอาเปอร์จัดวิธีนาคาแต่เลือกรมหุ่นลานดักได้เอาตัวตู้โคตรไปอย่างฮะเตียงนี่เลยดูคุมจำร้านรีกาปอดเมียนนี่ ประชีพปรัตน์ในกรงปลอยปัสนาอ้อยอัญญาโทเปียปอนอันตรากุมเตอร์กรมหุ่นดักได้เอาจะตึกไทยตอมเพลย์อ้อยบานเตียงตัว หนึ่งกมอลบักลานไปเจียงนี้ดับใบบัญชีกรุธะรอเนี่ยถือดำนาตามดองเพลย์ปูรัตมันเนี่ยรถนำสังกัดซากันดาครองปอยแปดลูกซุนสารินอดดังในทางไอตีประมาณปีกุมเพียธากรมพลลานดักใบประมาณใบกรมพลปนท้ายลูกทามันสกอชมัวบันบักชลองการมุกเตะระบอกลูกประมาณมวยร้อยเครื่องขนมมวยไงได้บังกอไอเมียนได้ห้อยเชียประจำลูกบรรทายธาในปีลานดักใบหมกดองมุกเตะมาดองมาดอง เผื่อได้หอยคลั้งมือเพลย์เหมือนเคยนั่งปิดมาดอกดองหามเกียบอีแซคือกุมาตัวโต้ได้ประชมนั่งปัญหาสกปรกอย่างคลั่งลูกบรรทอนท่ากลางอัมปีนี้เปรี้ยคลาดบางประเจงในอย่างลื้นได้เพื่อเอาเนี่ยลำน้าหนึ่งปูรัดรุ่นในตามดองเพลย์เงียนกาเผยคลายบ้าเมียนหาดาวไปเรือหอยเต้าอับพยอนเรื่องเวียพันปีกันมาลายวิ่งเต้าเกี่ยงยมเราเรื่องเล็กเราเมียไอ ไอ้คลังเป็นอย่างเดียวเป็นอย่างไรไอ้ยมก็เมียนเคลมตุ้ยจิตรเนี่ยได้แต่ปากเปิดเราสกปรกเพียบชายตอบหนึ่งฝ่ายนี้เจ้าสังกัดซาคนดานลูกกิดฮุลตัวตัวสกอตาห์กรมพลนั้นดักได้ปัจจุบันบางประเจียงเนี้ยหนึ่งมังก้อไอ้ได้หอยปักปอดเราสกปรกเพียบเราบอกประเจียบปวดประกอบแมนผลตายลูกอ่างท่าลานได้บางประเจียงเนี้ยเพื่อจานลานกรมพลตัวโต้ได้ขมิบฉบับตุ่มลวก จำนายกรมพลทอมทอมกรุบฉบับปานละอ้อคือเหมือนเทียนบางเลื้อนหนึ่งประเจียงเนี่ยลุตีลูกบรรทายท่ากันลองเตอร์อัญญาโทตายหาวกรมพลจังลูกมอกประมินหอยจะตึกตามดองเพลือหนึ่งบรรชกกาบาลประเจียงเนี่ยรวยหมกหายจงกระปานยำหาวกรมพลดักใดสังอ้อหมกจุ่มโรคายในแขกปรังไอสโลจึกครองกรมรัฐมังไงประมาณดองเคลานาไอรถเจียงยังไม่บ่สันน้ำมีนกิริกาดูดได้ยืนจังมอคือไอทอดเลียนบ้านคือจำเย็นมวยกรมพลคือส้มไอล้านนั่งชกมังไงหม่อง ก็มาจ่าชกมังไงมองบัตรนักเกิดเน่าแต่เจนที่เนี่ยเวียดตาเตอร์มีนกาไปกลายยะมนตรีสำรับสำรู้สมาคมกาปีสุทธิมนุษย์อันฮอกประจำแคดบนตีเมนจีลูกสมจังเกียร์กับสมกอธากรมพลลานดักได้ในกรงปอยปัดมันตรัมแต่ได้ห้อยถวยโคตรเพลย์ปนนกตีคือลานดักได้จุกเปียงเป่งตามเพลย์สำคัญสำคัญในขนมกรงมวยนี้ได้ถวยโคตรปาริธานหนึ่งปักปอดอสกพิบระบอกนิ้วติสจอเจี๊ยบหนึ่งอันตรายเจี๊ยบในฉลองการตัวตัวสนาองโกวัดหนึ่งปฏิไทย คือบกอคือในเคลื่อนตัวกรงนั้นไปคลาเคลื่อนมุกไปเรื่อยๆสอบเรื่อยอาการไปเสมอเพราะไม่จำใจลูกอาบมาลกรงลูกเจ้าสังกัดได้แต่ใจลูกเจ้าสังกัดนั้นโคลนไอ้นั้นก็บานบังท่าที่หลักยันเต้าเวียห้อยเวียเคลื่อนเป็นเคลื่อเวียเคลื่อไอ้เวียเคลื่อไอ้กรงนั้นหรือก็ใครนั้นแบบเวียเคลื่อไอ้แต่เจี๊ยบพกจรวมหรือก็ใครแต่เจี๊ยบสุ่มลี่ห้อยคลางไอ้คือที่อาการเกิดปัตนาเห็นท่าอาบนาเห็นใหญ่คือทวีตตามเอาไว้ ได้จะปีจ่องลูกสมจังเกียบันแทมท่าปัญหานี้ประสันบาญาโทเปียปวนเหมือนจำวิธีนาการอ้อยบานตังรังดำใบอ้อยปีกรองปล่อยปลายบานสะอาดละอตี
នាំមកឃើញមុខមាត់ប្រទេសកម្ពុជានៅលើឆាកអន្តរជាតិកាន់តែខ្លាំងខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង ក្រុមសមត្ថកិច្ចប៉ូលីសស្រុកវើនសៃខេត្តរតនគិរីបញ្ចប់ការស៊ើបអង្កេតបឋមទៅលើពាក្យបណ្ដឹងរបស់ក្រុមអ្នកកសែតនិងសកម្មជនបរិស្ថានមានគ្នា7នាក់ដែលសង្ស័យឈ្មោះឈើម្នាក់ថាជាប់ពាក់ព័ន្ធគម្រោងធ្វើឃាតពួកគេពេលព្យាយាមស៊ើបអង្កេតបទល្មើសព្រៃឈើនៅទីរួមស្រុកវើនសៃលទ្ធផលនៃការស៊ើបអង្កេតបឋមក្រុមសមត្ថកិច្ចមិនទាន់វាយតម្លៃបានជាក់លាក់នៅឡើយទេនៅគ្រាដែលសមត្ថកិច្ចបន្តសុំគូការ
វិសាលតំណាងក្រុមអ្នកសារព័ត៌មានក្នុងស្រុកមកពីអង្គភាពចំនួន6និងអង្គភាពការពារប្រឋានមួយរូបអំពាវនាវសូមឲ្យសមាជិកនៃអាជ្ញាធរខេត្តរតនគិរីស៊ើបអង្កេតឲ្យបានមកចាប់ពាក់ព័ន្ធក្រុមមនុស្សមួយក្រុមដែលបានប្រើអំពើហិង្សាវាយប្រហារមកលើរថយន្តពួកគេខណៈចុះយកព័ត៌មានពាក់ព័ន្ធបទល្មើសព្រៃឈើក្នុងស្រុកពឿនសៃការអំពាវនាវនេះធ្វើឡើងនៅថ្ងៃទី7ខែកុម្ភៈបន្ទាប់ពីរថយន្តអ្នកកសែត2គ្រឿងក្នុងចំណោមរថយន្ត3គ្រឿងត្រូវបានមនុស្ស2ក្រុមមួយក្រុមព្យាយាមបើកគោយន្តបុករថយន្តអ្នកកសែតបន្ទាប់មកមួយក្រុមទៀតបានយកឈើបង្កប់ដីគោដាក់លើផ្លូវដើម្បីបញ្ឈប់រថយន្តហើយមនុស្សប្រមាណ10នាក់ប្រដាប់ដោយដំបងគឺដំបងដែកនិងញញួរព្រោះគ្នាវាយបំបែកកញ្ចក់រថយន្តអ្នកកសែតកាលពីថ្ងៃទី1ខែកុម្ភៈខណៈក្រុមអ្នកកសែតព្យាយាមរត់គេចពីការវាយប្រហារនេះប្រធានក្រុមប្រឹក្សាសារព័ត៌មានកម្ពុជាលោកសុកសុវណ្ណចាត់ទុកសកម្មភាពទាំងពីរលើកនេះថាជាគម្រោងប៉ងធ្វើឃាតក្រុមអ្នកកសែតពីសំណាក់ឈ្មោះរកស៊ីឈើខុសច្បាប់មួយរូបនៅតំបន់នោះលោកក៏សម្គាល់ថាអំពើហិង្សានេះកើតមានឡើងបន្ទាប់ពីក្រុមអ្នកកសែតរកឃើញឈើត្រូវបានគេដឹកជញ្ជូនតាមទូកនៅតំបន់នោះចំណែកក្រុមអ្នកដឹកជញ្ជូនឈើបញ្ជាក់ថាជាឈើរបស់បរិសុទ្ធឈ្មោះមេងមុខរបរប្រមូលទិញឈើខុសច្បាប់ដែលជាប្រព័ន្ធលួចកាប់ពីក្នុងព្រៃកាលនេះយើងចាត់សំខាន់ថាកាលនេះបនផងធ្វើគៀដើម្បីបំផាក់ស្មារតីអានេះកសែតខ្ញុំចង់ឲ្យមានយុទ្ធធរយើងចង់ឲ្យមានអាភិបប្រជុំមើលគ្នាចំពោះមុខច្បាប់អ្នកកសែតទាំង7នាក់គឺជានាយករងនិងជាអ្នកយកព័ត៌មានរបស់អង្គភាពក្រមប្រឹក្សាសារព័ត៌មានកម្ពុជាកសែតភ្នំពេញប្រេសកសែតថ្ងៃនេះសមាគមអ្នកសារព័ត៌មានប្រជាធិបតេយ្យអង្គការអភិរក្សឃ្លាំមើលធនធានធម្មជាតិកសែតជួយខ្មែរនិងមជ្ឈមណ្ឌលព័ត៌មានថ្ងៃនេះតើតោងការចោទប្រកាន់នេះអធិការនគរបាលស្រុកពន្សៃលោកទឿនុថងបញ្ជាក់ថាការស៊ើបអង្កេតបឋមរយៈពេលមួយសប្តាហ៍របស់ប៉ូលីសស្រុកមិនទាន់រកឃើញតម្រុយតេតិនគម្រោងធ្វើឃាតអ្នកកសែតនោះទេលោកថាប៉ូលីសកំពុងបន្តនីតិវិធីសុំគូការទៅមន្ត្រីស្ថាប័នអយ្យការស៊ើបអង្កេតបន្តទៀតមុននឹងធ្វើការវិដំឡៃជាក់លាក់ពីហេតុការណ៍កើតមានអំពើហិង្សាទៅលើក្រុមអ្នកកសែតនេះខ្ញុំលើកទុកដាក់សារជារឿងនឹងយ៉ាងសកម្មបំផុតហើយប៉ុន្តែអត់មានករណីបញ្ជាក់ណាមួយថាគេពន់ពងឬក៏គឺអត្តឃាតទៅលើអ្នកសារពោមានបើគាត់ចោតដែរក៏មកប៉ឹងយើងថាឈ្មោះមេងពន់ពោប៉ុន្តែអត់មានអីបញ្ជាក់អាហាងថាដាក់បន្ទុកទេកាលពីថ្ងៃទី3ខែកុម្ភៈក្រុមអ្នកកសែតបានធ្វើរបាយការណ៍ដាក់ជូនរដ្ឋមន្ត្រីក្រសួងព័ត៌មានស្ដីពីអំពើហិង្សាមកលើក្រុមអ្នកសារព័ត៌មានប្រជាជនសូមឲ្យសមីក្រសួងជួយអន្តរាគមន៍តេតិនការប្រាអំពើហិង្សារំលោភសិទ្ធិអ្នកសារព័ត៌មាននេះអនុរដ្ឋលេខាធិការក្រសួងព័ត៌មានលោកអុកកំសែងបញ្ជាក់ថាក្រសួងបានទទួលរបាយការណ៍នេះហើយនិងកំពុងចាត់ក្រុមការងារចុះពិនិត្យផ្ទៀងផ្ទាត់របាយការណ៍នេះលោកថាអ្វីដែលសំខាន់គឺអ្នកសារព័ត៌មានគ្មានគ្រោះថ្នាក់ពាក់ព័ន្ធការប្រាអំពើហិង្សាហេតុនេះការស៊ើបអង្កេតរកអ្នកប្រព្រឹត្តគឺជាទូនាទីរបស់ក្រុមសមត្ថកិច្ចពាក់ព័ន្ធដើម្បីកំណត់មុខសញ្ញាប្រព្រឹត្តល្មើសមកទទួលខុសត្រូវចំពោះអំពើហិង្សានេះទោះបីជាហេតុការណ៍នោះយើងមិនទាន់ដឹងថាយ៉ាងម៉េចក៏ដោយទៅឃើញថាអ្នកសែនអស់មានសមត្ថភាពធម្មតាចំពោះខាងណាខុសខាងណាទៅនេះសុខលទ្ធភាពឲ្យថាបានមានសមត្ថកិច្ចក្រសួងព័ត៌មានពុំមានសមត្ថកិច្ចក្នុងការវិនិច្ឆ័យប្រតិកម្មនេះទេប៉ុន្តែគ្រាន់តែចង់ដឹងការបន្តបន្ថែមថាតើមូលហេតុដែលបណ្ដាលឲ្យមានជនសារឡើងវាចេញពីខាងណាហើយខាងណាចឹងទៅរបាយការណ៍បឋមរបស់ប៉ូលីសស្រុកវុនសៃបានដឹងថាបាតុភិបដែលកើតមានចំពោះអ្នកកសែតទី1គឺគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយរថយន្តដាច់ប្រាំងនិងទី2គឺបង្កឡើងដោយយុវជនទំនើងមកពីក្រុងបាលុងខ្ញុំរដ្ឋាភិបាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកលៀងសំណាត់សម្រេចឃុំខ្លួនជនជាតិជប៉ុនម្នាក់និងខ្មែរ2នាក់នៅពន្ធនាគារព្រៃសរពាក់ព័ន្ធនឹងករណីជួញដូរផ្លូវភេទនារីខ្មែរ10នាក់ទៅប្រទេសជប៉ុនអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាន់ណាបានឲ្យដឹងថាបន្ទាប់ពីពិនិត្យសំណុំរឿងភស្តុតាងនិងសួរចម្លើយជនជាប់សង្ស័យទាំង3នាក់នេះកាលពីថ្ងៃម្សិលមិញអัยការសម្រាប់បើកការស៊ើបសួរដោយចោទប្រកាន់ទៅលើបុគ្គលទាំងនេះ
ពីបទជ្រើសរើសដោយមិនស្របច្បាប់សម្រាប់កេងប្រវ័ញ្ចតាមមាត្រា12នៃច្បាប់ស្តីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មផ្លូវភេទជនជាប់សង្ស័យយ៉ាងបីអ្នកនេះម្នាក់ជាជនជាតិជប៉ុនឈ្មោះហ្វូកុយស៊ូសុមុមានមុខរបរជាប្រធានភោជនីយដ្ឋានជប៉ុនឈ្មោះហ្គីនេសនិងបម្រើការងារនៅក្រុមហ៊ុនដឹកជញ្ជូនថ្ងៃរះចំណែកប្រពន្ធឈ្មោះលឹមលក្ខិណាហៅអាណែតជាជនជាតិខ្មែរ នឹងឈ្មោះសេងចាន់ឌីធ្វើការនៅភោជនីយដ្ឋានហ្គីនេសកាលពីខែសីហាឆ្នាំ2016ជនជាតិជប៉ុននិងប្រពន្ធបានឃោសនាបោកបញ្ឆោតនារីខ្មែរចំនួន10នាក់ឲ្យទៅធ្វើការនៅភោជនីយដ្ឋាននៅប្រទេសជប៉ុនដោយបានសន្យាផ្តល់ប្រាក់ខែពី3000ដុល្លារទៅ5000ដុល្លារនិងចេញថ្លៃសោហុយធ្វើឯកសារនិងការធ្វើដំណើរពេលទៅដល់ប្រទេសជប៉ុននារីខ្មែរទាំងនោះត្រូវបានគេដកហូតលិខិតឆ្លងដែន រួចនាំឲ្យទៅបម្រើនៅក្នុងភោជនីយដ្ឋានមានឈ្មោះថាអ៊ីកាហ៊ូនៅខេត្តហ្គុនម៉ានិងបង្ខំឲ្យរួមភេទជាមួយភ្ញៀវជប៉ុនលុះដល់ខែមករាឆ្នាំ2017នារីខ្មែររងគ្រោះទាំងនោះត្រូវបានស្ថានទូតខ្មែរនៅទីនោះជួយសង្គ្រោះនិងបញ្ជូនមកកម្ពុជាវិញក្រោយពីបានទទួលដំណឹងពីពួកគេតាមរយៈ Facebook ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារផ្ដោតអំពីចាក់ក្រុមអ្នកខ្លាមើលសិទ្ធិមនុស្សអន្តរជាតិថាកម្ពុជានឹងក្លាយជាប្រទេសឯកោប៉ះសិនមកលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជ
ខកចិត្តចំពោះវិធានការដោះស្រាយរបស់អាជ្ញាធរចាឲ្យនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនឹងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី ចលនានានជាទីមេត្រីក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សអន្តរជាតិអះអាងថាប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ានរំលាយគណៈបកប្រឆាំងមែននោះកម្ពុជានឹងក្លាយជាប្រទេសដែលដឹកនាំដោយគណៈបកតែមួយហើយរួននៅដាច់ឆ្ងាយពីការគ្រប់គ្រងរបស់សហគមន៍អន្តរជាតិក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចវិញអះអាងថាកម្ពុជាគឺជាប្រទេសដែលមានអធិបតេយ្យភាពហើយត្រូវតែអនុវត្តដំណើរការនីតិរដ្ឋរបស់ខ្លួនចាប់ពី
ងថាលោកហ៊ុនសែននឹងបាត់បង់អាជីពជាអ្នកនយោបាយប្រសិនបើលោកហ៊ានបង្កើតច្បាប់ហាមប្រាមមិនឲ្យអ្នកនយោបាយណាដែលធ្លាប់ត្រូវតុលាការក្រោមសម្ពាធរបស់លោកផ្ដន់ទាទោសឲ្យនោះមានសិទ្ធិធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយនោះនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adams បានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាប្រសិនបើលោកហ៊ុនសែនហ៊ានកំទេចគណៈបកសង្គ្រោះជាតិតាមច្បាប់ដែលគ្រប់គ្រងដោយគណៈបករបស់លោកម៉ែននោះកម្ពុជានឹងបាត់បង់ការគ្រប់គ្រងពីសហគមន៍អន្តរជាតិហើយជាប្រទេសដែលគ្រប់គ្រងដោយគណៈបកតែមួយand if he bans the opposition party that probably won the last election if it hadn't ប្រសិនបើគាត់ហ៊ានហាមប្រាមការចូលរួមរបស់គណៈបក្សសង្គ្រោះជាតិដែលតំណងជាអាចឈ្នះឆ្នោតកាលពីឆ្នាំ2013ប៉ុន្តែត្រូវបានគេលួចបន្លំសន្លឹកឆ្នោតនោះលោកហ៊ុនសែននឹងដូចជាអធិរាជដែលសាននលកោកអញ្ចឹងដែរពីព្រោះពិភពលោកទាំងមូលនឹងឃើញច្បាស់ថាគាត់ជាមនុស្សលួចបន្លំពេលនោះកម្ពុជានឹងបាត់បង់ការគ្រប់គ្រងពីអន្តរជាតិកម្ពុជានឹងបាត់បង់ជំនួយអភិវឌ្ឍកម្ពុជានឹងបាត់បង់ក្រុមអ្នកវិនិយោគបរទេសហើយពេលនោះកម្ពុជានឹងក្លាយទៅជាប្រទេសដែលថត់នៅឯកាដោយឡែកពីគេដោយការពីទស្សវត្សទី80អញ្ចឹងដែរលោក Brett Adams មិនជឿថាលោកហ៊ុនសែននឹងធ្វើដូច្នោះទេពីព្រោះគាត់ជាមនុស្សឆ្លាតហើយមានតែគាត់ទេដែលដឹងច្បាស់អំពីបញ្ហានេះលោកបន្តថាអ្វីដែលលោកហ៊ុនសែននិយាយគឺគ្រាន់តែជាការគំរាមបកប្រឆាំងឲ្យស្ងប់ស្ងាត់ប៉ុណ្ណោះកាលពីចុងខែមករាលោកហ៊ុនសែនបានស្នើឲ្យសភាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយចែងមិនអនុញ្ញាតឲ្យអ្នកជាប់ទោសអាចធ្វើជាប្រធានឬអនុប្រធានគណៈបកបានឡើយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថា
រដ្ឋសភានឹងធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះនៅដើមខែមេសាខាងមុខគឺនៅពេលដែលតំណាងរាស្ត្រទាំងអស់បញ្ចប់វិសមការរបស់ខ្លួនហើយវិលចូលធ្វើការវិញលោកបន្តថានៅពេលច្បាប់នេះធ្វើវិសោធនកម្មរួច វានឹងមានអតិពលខ្លាំងទៅលើលោកសំរងស៊ីតែម្ដងដោយសារលោកមានងារជាតន់ដិតស្រាប់បើសិនណាយើងអង្គខែ២ខែ៣ហ្នឹងអានឹងអាចនឹងកោះប្រជុំវិសាមញ្ញសភាពេញអង្គបាទបើថាមិនតន់ទេវាអាចចូលទៅក្នុងដើមខែ៤ហ្នឹងអានឹងសភាចូលកងវិញអានឹងវាស្រួលមកព្រះពេញអង្គតាមធម្មតាហើយដល់ឧទាហរណ៍ថាច្បាប់ចូលជាធរមានហើយហ្នឹងតើតួនាទីរបស់លោកកឹមសុខានិងលោកសំរងស៊ីនៅពេលហ្នឹងនឹងទៅជាយ៉ាងណាវិញឯដល់ ចំពោះឯកឧត្តមកឹមសុខាដូចមិនមានបញ្ហាអីទេខ្ញុំគិតថាវាសួរក្នុងលក្ខណៈបច្ចុប្បន្ននេះគាត់នៅមានសិទ្ធធម្មតាតែដោយឡែកចំពោះសំរងស៊ីអានឹងយើងដឹងថាគាត់ខ្លាយពីសិទ្ធតន់ដឹងថាគាត់តន់ដឹងថាវាមានសារក្រមសារពោបោះថ្លាកាយលោកបន្តថាការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយគឺមានវិសាលភាពលើគ្រប់គណៈបកទាំងអស់ក្នុងប្រទេសកម្ពុជាដោយមិនសំដៅទៅលើគណៈបកសង្គ្រោះជាតិនោះទេ រហូតមកទល់ពេលនេះយ៉ាងហោចណាស់មានករណីប្តឹងលោកសំរងស៊ីចំនួន7កំពុងស្ថិតក្នុងដៃរបស់តុលាការនៃរបបលោកហ៊ុនសែនបណ្តឹងទាំងនោះរួមមានបណ្តឹងបរហាគេលោកហៅណាំហុងថាជាអតីតមេគុកបឹងត្របែកបណ្តឹងពីបទបរហាគេលោកហេងសំរិនដោយចោទថាលោកហេងសំរិនជាអ្នកកាត់ទោសសម្តេចសីហនុថាជាជនក្បត់ជាតិនៅពេលដែលលោកហេងសំរិនជាប្រធានរដ្ឋបណ្តឹងពីបទបរហាគេពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថាលោកហ៊ុនសែនបានទិញចំនួន Like Facebook ពីបរទេសបណ្ដឹងពីបទបរហាគេលោកហ៊ុនសែនជាអ្នកនៅពីក្រោយឃាតកម្មលោកបណ្ឌិតកែមលីបណ្ដឹងពីបទញុះញង់ឲ្យបង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមករណីក្លែងបន្លំឯកសារសាធារណៈក្នុងបញ្ហាព្រំដែនរួមនឹងបណ្ដឹងចំនួន២ទៀតដែលលោកហ៊ុនសែននិងកញ្ញាធីសវណ្ណថាបណ្ដឹងពីបទបរហាគេករណីសោកប៉ាន់កញ្ញាធីសវណ្ណថាចំនួន១លានដុល្លារជាធនធានទៅនឹងការវាយប្រហារបកប្រឆាំង ទោះជាយ៉ាងណាក៏ដោយក្រុមអ្នកឃ្លាំមើលបានចាត់ទុកការធ្វើទុកបុកម្នេញដល់ក្រុមមន្ត្រីបកប្រឆាំងនៅពេលនេះគឺជាឧបសគ្គរារាំងមិនឲ្យក្រុមបកប្រឆាំងអាចប្រកួតប្រជែងនៅមុនការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកBrett Adams ចាត់ទុកអនាគតលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាថានឹងស្ថិតនៅក្នុងភាពអន្តរការងងឹតសូន្យសុំ ហើយដំណើរការបោះឆ្នោតនឹងកាន់តែមិនសេរីត្រឹមត្រូវនិងមិនយុត្តិធម៌នោះឡើយខណៈគណៈបកកណ្ដាលអំណាចកំពុងត្រួតត្រារាល់ស្ថាប័នសំខាន់ៗរបស់រដ្ឋ I mean I don't think there's a very bright future for democracy in Cambodia as long as Hun Sen is in power. ខ្ញុំគិតថាប្រជាធិបតេយ្យនៅកម្ពុជានៅតែគ្មានពលិលឬកឹកណានៅមានលោកហ៊ុនសែនកាន់អំណាចនេះផ្អែកតាមភ័ស្តុតាងដែលយើងមានដែលមិនមែនជាការវាយតម្លៃក្នុងហេតុផលនយោបាយណាមួយនោះឡើយលោកហ៊ុនសែនកំពុងតែរំលោភសិទ្ធិមនុស្សធ្វើឲ្យដំណើរការបោះឆ្នោតមិនប្រសើរមិនត្រឹមត្រូវនិងមិនមានយុត្តិធម៌គាត់ជាមេដឹកនាំដែលរំលោភដល់ឯករាជ្យភាពរបស់តុលាការនិងឯករាជ្យភាពរបស់ស្ថាប័នគោលចរបលើពីនេះទៅទៀតគាត់បានចាប់ក
ប្រកាសថាក្នុងការចង់ងាកទៅរករបបដែលដឹកនាំដោយគណបកតែមួយហើយនេះមិនមែនជាសញ្ញាល្អទេសម្រាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែលោកសុកអេសានបានចរចាចោលការលើកឡើងរបស់លោកប្រេតអាដាមស៍ហើយថាកម្ពុជាជាប្រទេសប្រកាន់នៅរបបលទ្ធិប្រជាធិបតេយ្យដែលចាំបាច់ត្រូវប្រកាន់នៅនីតិរដ្ឋលោកបន្តថាកម្ពុជាមិនអាចអនុវត្តវប្បធម៌នីតិរដ្ឋភាពសម្រាប់បុគ្គលម្នាក់បានទេ ទោះជាយ៉ាងណាក៏ដោយអ្នកវិភាគអង់គ្លេសលោកបណ្ឌិតឡាវវង្ហៃបញ្ជាក់ថារបបដឹកនាំដោយលោកហ៊ុនសែនបច្ចុប្បន្ននេះជារបបមួយដែលកំពុងមានសារធាតុដូចគ្នាទៅនឹងរបបហ្វាស៊ីអ៊ីតាលីផ្ដាច់ការអញ្ចឹងដែរនេះគឺខ្ញុំប្រៀបធៀបទៅនឹងការសារជាតិដែលកើតមាននៅក្នុងរបបផ្ដាច់ការជំនាន់ហ៊ីតលើនៅប្រទេសអាល្លឺម៉ង់បាទ คือฮิตเลอร์ได้เกิดอาการปากกวาดบานสมัยชายครองสุพีก็ทูชวับเต๋อดับไปตีมวยคือเอากระสอบอมน้ำได้จังปีคือเจียดยุโรปเตรียพ่อเจียได้ประเทศเนเธอร์แลนด์ยุโรปเตรียที่ปีคือได้จับดาบทัวร์ได้ชวับดับไปประกราบได้กระนั้นปากช้างเงือกไปช้างมา រួមទាំងសហជីពអេផ្សេងៗទៅថែទាំទៀតផងបាទអញ្ចឹងហើយជាទីបីដែលខ្លាំងជាងគេគឺដែលច្បាប់ដែលប្រឆាំងនឹងពួកជនជាតិយូវបាទប៉ុន្តែលោកបណ្ឌិតច័ន្ទវិបុលដែលជាអ្នកខ្លំមើលនយោបាយវិញមានប្រសាសន៍ថាយុទ្ធសាស្ត្ររបស់លោកហ៊ុនសែននៅពេលនេះគឺគ្រាន់តែជាការសាកល្បងមើលចំហរបស់គណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះលោកបន្តថាយន្តការនៃការលុបបំបាត់គណៈបកនយោបាយគឺមិនអាចទៅរួចឡើយដោយសារគណៈបកប្រជាជនកម្ពុជាម
đại miền phía chủ chốt nâng cao bằng trọng này dấu bài rộng bằng bạc bạc trị Campuchia khi nông đại rộng bằng lục hôn xa nụ lợi. Khi nhóm tăng Sarada, Azizari Piratini, Washington. ចាលោកអ្នកស្ដាប់ជាទីមេត្រីនៅខេត្តត្បូងឃ្មុំអណ្ណោះវិញប្រជាប្រដ្ឋនៅឃុំកោដែលមានវិវាទដីធ្លីជាមួយនឹងក្រុមហ៊ុនសុភនិកាបានតម្លែងការខកចិត្តនៅក្នុងជំនួបជាមួយនឹងអាជ្ញាធរកាលពីថ្ងៃទី6ខែកុម្ភៈគឺនៅក្នុងវេទិកាសាធារណៈស្ដីពីនីតិវិធីនៃការគ្រប់គ្រងនិងដោះស្រាយដីធ្លីចាប់ប្រជាប្រដ្ឋបញ្ជាក់ថាចំនួននោះគឺគ្មានលទ្ធផលល្អសម្រាប់ពួកគាត់ទេហើយអាជ្ញាធរថែមទាំងចោទលោកភូម
ជាតិនិងសហព័ន្ធអន្តរជាតិដែលបានចាត់ថាគ្មានឡើយតំណស្រ័យបែងចែកដីក្រុមហ៊ុនដែលទទួលបានសិទ្ធិនយោបាយពីរដ្ឋទៅឲ្យប្រជាពលរដ្ឋដែលចូលទៅរំលោភដីក្រុមហ៊ុនដោយខុសច្បាប់ចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់លោកសុតសុខវឌ្ឍនាអំពីចំនួនដីឃ្លីនេះ ប្រជាពលរដ្ឋនៅឃុំគោមួយចំនួនដែលមានវិវាទដីធ្លីជាមួយក្រុមហ៊ុនសុភនិកាដែលអ្នកភូមិអះអាងថាជាក្រុមហ៊ុនរបស់អង្គការមកកំហុងក្រុងនិងនាំគ្នាយកពាក្យបណ្ដឹងទៅដាក់នៅស្ថាប័នជាតិធំៗពិសេសទៅដាក់នៅក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ថែមទៀតផងគម្រោងនេះក្រោយពេលអ្នកភូមិអះអាងថាអាជ្ញាធរខេត្តនៅតែមិនអាចដោះស្រាយតាមការស្នើសុំរបស់ពួកគាត់បាននិងមិនបានរំលឹកអំពីប្រវត្តិដីឲ្យបានច្បាស់លាស
hôn đòi khó chứ bạn. Bộ rõ này không có mùi rốt xong, mình bên trên chứ mùi này dây tha bộ quạt nơi ta bảo căn chùm hồ tiêm tiết đây mùi chùm này bị khổng hôn trò lọp một vĩnh. Bị bố viết chỉ đây đây nè phùm trò lọp căn cạp ca bị khói rồi bọp khám ai khổ hồ mộng. អ្នកស្រីបញ្ជាក់ថាការពីថ្ងៃទី6កុម្ភៈពលរដ្ឋយល់ព្រមចូលរួមវេទិកាសាធារណៈស្ដីពីនីតិវិធីគ្រប់គ្រងដីធ្លីនិងការដោះស្រាយពីព្រោះអាជ្ញាធរមូលដ្ឋានបានប្រាប់អ្នកភូមិថារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកជាសុផារ៉ាមកចូលរួមដែរហើយពួកគាត់គិតថានឹងមានការដោះស្រាយប៉ុន្តែអ្វីៗគឺខុសស្រឡា ប្រភពដដែលអះអាងថាចំណែកដីដែលពួកគាត់ទៀមទាធ្វើជាកម្មសិទ្ធិគឺមានទទឹងប្រវែងប្រហែល 25 ម៉ែត្រនិងបណ្ដោយ50ម៉ែត្រសម្រាប់សាងសង់លំនៅឋាននិងដាំបន្លែខ្លះហើយពលរដ្ឋដែលនាំគ្នាតវ៉ាគឺមានប្រាំពីរភូមិនិងមានចំនួនប្រមាណ1000គ្រួសារ ប៉ុន្តែអាជ្ញាធរស្រុកបញ្ជាការពីពេលកន្លងទៅថាគឺមានចំនួនប្រមាណ300គ្រួសារប៉ុណ្ណោះទោះបីជាយ៉ាងណាក៏ដោយពលរដ្ឋរុងនេះអះអាងថាសកម្មភាពរបស់ពួកគាត់គឺគ្មានអនាជាមេខ្លោងឬញុះញង់ទេប៉ុន្តែជាការទៀមទាត់ដីធ្លីរបស់អ្នកភូមិធ្លាប់កាន់កាប់មកវិញខ្លះប៉ុណ្ណោះការពីថ្ងៃទី6កុម្ភៈអាជ្ញាធរខេត្តបានរៀបចំវេទិកាសាធារណៈស្ដីពីនីតិវិធីគ្រប់គ្រងដីធ្លីនិងការដោះស្រាយដីធ្លីដោយមានទាំងតំណាងក
ការបញ្ចប់នយោបាយរបស់គណៈបកប្រជាជនកម្ពុជាក្នុងដីដែលអ្នកភូមិចូលទៅកាន់កាប់គឺជាដីរបស់រដ្ឋដែលបានវិនិយោគទៅឲ្យក្រុមហ៊ុនឯកជនអភិបាលរងខេត្តត្បូងឃ្មុំទទួលបន្ទុកដីធ្លីលោហៈសុកអ្នកក្រាមានប្រសាសន៍នៅថ្ងៃទី7កុម្ភៈថាវេទិកានោះគឺមានគោលបំណងប្រាប់ពលរដ្ឋឲ្យដឹងច្បាស់ថាដីដែលពួកគាត់ចូលទៅកាន់កាប់គឺជាការរំលោភលើដីរបស់រដ្ឋដែលបានចុះបញ្ជីត្រឹមត្រូវហើយបានផ្ដល់សិទ្ធិវិន
phơi từ bản. Bọn nguyên làm nó sai, giang mấy người phơi máu từ tiên mà căng khắp đây hót cái copy cô ta cho bác mà mình ai bay trái đây hót để ban xôm chi hói là hai cổng phong để áo vinh dục ở trong hôn xong cho bác mỗi cổng phong để áo vinh dục ở phơi chỉ cam lên đây nó ai tới giờ tập bay trái có cái copy cái tên chi cho bác tăng mình ai bay trái xuống máu phong chưa phải hót ban thế đây năng cứ cục con cái đây là bò hót là mấy chỉ cam một số áo vinh dục thì mỗi cổng phong nó to từ tiên để trong cái sân nhà phân thế phong thế ra thảm ba đây cổng hôn sập hẹn ca đại cổng phong miền vì việt chỉ mỗi phải chưa ពលរដ្ឋពេលនេះគឺមានទំហំជាង1000ហិកតាលោកបន្តថាប្រសិនបើពលរដ្ឋក្រីក្រមិនមានដីធ្លីសម្រាប់បង្កបង្កើនផលប្រកបកូនពួកគាត់អាចដាក់ពាក្យស្នើសុំដីសម្បត្តិទានសង្គមកិច្ចពីរាជរដ្ឋាភិបាលតាមរយៈអាជ្ញាធរមូលដ្ឋានហើយអាជ្ញាធរខេត្តនឹងបញ្ជូនសំណើរបស់ពួកគាត់ទៅស្ថាប័នពាក់ព័ន្ធប៉ុន្តែលោកអះអាងថាប្រសិនបើពលរដ្ឋនៅតែប្រកាន់ចំហតបាទទាមទារដីពីក្រុមហ៊ុនបន្តទៀតនោះអាជ្ញាធរនឹងចាត់វិធានការ
ត្រូវបានព្រះរាជអាជ្ញារងអមសាលាដំបងខេត្តត្បូងឃ្មុំលោកទៀវពុញរីបានចេញនាយកការកោះឲ្យចូលបំភ្លឺនៅតុលាការជុំវិញពីបណ្ដឹងរបស់ក្រុមហ៊ុននៅថ្ងៃទី8និងថ្ងៃទី9ខែកុម្ភៈពលរដ្ឋនៅឃុំកោនឹងជាអ្នកកសែតសម្ព័ន្ធសារព័ត៌មានប្រជាធិបតេយ្យលោកថងមុនីដែលត្រូវបានតុលាការចេញនាយកការកោះឲ្យមួយរូបដែលនោះមានប្រសាសន៍ថា លោកមិនព្រួយបារម្ភចំពោះការកោះហៅឡើយហើយលោកនឹងត្រៀមខ្លួនដើម្បីចូលទៅបំភ្លឺតាមការកោះហៅរបស់តុលាការដោយសារតែគាត់ជាព្រះអញ្ញាគាត់ទទួលបន្ទុកខាងបន្ទឹងនេះគាត់មិនបានដឹងអីទេវាអាចអ្នកបណ្ដឹងនេះគាត់ចោទប្រកាន់ពីបទប្រមត្តនេះដោយសំអាងឃើញថាវាខុសនីតិពីច្បាប់ទៅហើយត្បិតតែមិនសូវបារម្ភចំពោះការកោះហៅរបស់តុលាការក្តីប៉ុន្តែប្រភពរកនេះចង់ឲ្យអង្គការឬអ្នកសារព័ត៌មានជួយឃ្លាំមើលចំពោះដំណើរការចូលប
ពលរដ្ឋនៅឃុំកោមួយរូបសុំមិនបញ្ចេញឈ្មោះនិយាយថាពួកគាត់នៅតែប្រកាន់ខ្ជាប់នូវច្បាប់ពលរដ្ឋនៅឃុំកោមួយរូបសុំមិនបញ្ចេញឈ្មោះនិយាយថាពួកគាត់នាំគ្នាចូលទៅបោះមង្គលព្រំដីនិងធ្វើរងស្នាក់នៅកន្លែងដីកំពុងមានចំនួនដើម្បីទាមទារចំណែកដីខ្លះពីក្រុមហ៊ុនសុភនិកាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តត្បូងឃ្មុំលោកនាងសវត្តមានប្រសាសន៍ថា ការរៀបចំវេទិការដើម្បីពន្យល់ពលរដ្ឋអំពីផ្លូវច្បាប់ទាក់ទងនឹងការចូលកាន់កាប់ដីរបស់រដ្ឋគឺជារឿងម្យ៉ាងប៉ុន្តែអាជ្ញាធរត្រូវបញ្ជាក់ឲ្យច្បាស់អមដោយផុសតាងថាដីនោះនៅតែជាដីរបស់រដ្ឋហើយរដ្ឋបានវិនិយោគទៅឲ្យក្រុមហ៊ុនឯកជនបន្តទៀតប៉ុណ្ណោះបន្ថែមពីនេះជាឱកាសមួយសម្រាប់អាជ្ញាធរស្វែងរកពលរដ្ឋដែលក្រីក្រនិងគ្មានដីធ្លីពិតប្រាកដដើម្បីឈានទៅរកដំណោះស្រាយជូនពួកគាត់ ហើយឥឡូវនេះគាត់បានព័ត៌មានថាដីហ្នឹងមិនមែនជាដីរដ្ឋទេអ្នកគ្រប់គ្រងហ្នឹងបានលក់ទៅឲ្យឯកជននោះយើងយកអភ័ព្វតាងនោះថាមិនមែនទេយកច្រឡំឲ្យព័ត៌មានហ្នឹងខុសទេយកអភ័ព្វតាងនោះមកបញ្ចូលជាប្រវត្តិទីមួយអកម្រិតតែខ្ញុំគិតដើម្បីដោះស្រាយបញ្ហាហ្នឹងទីពីរជាប្រវត្តិប្រមាណ100គ្រួសារហ្នឹងរកឲ្យឃើញថានៅណាខ្វះដីនៅណាពិតជាអត់ដីមែនជាប្រវត្តិអត់ដីទៅលើមេការតើតាមធ្វើការតើតាមធ្វើគោ
ទីប្រុសអ្នកស្រុកតែងតែភ័យខ្លាចនៅពេលដឹងថាតុលាការក៏ហៅបុគ្គលណាម្នាក់ម្យ៉ាងបច្ចុប្បន្នពលរដ្ឋមិនបានទុកចិត្តលើតុលាការទេផងខ្ញុំបាទសោតសុខប្រាថ្នាស៊ីសេរីពីខេត្តកំពង់ចាម ជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានបញ្ចប់ សាឡាវតនឹងប្រកាសសាលដីការវិវាទរបស់លោកសំរងស៊ីនិងលោកហ៊ុនសែនរឿងទិញចំនួនឡាយតាម Facebook ប្រធានក្រុមប្រឹក្សាជំនុំជម្រះសាឡាវតនឹងប្រកាសសាលដីការរឿងក្តីរបស់លោកសំរងស៊ីដែលរងការចោទថាបានបរិហារគេលោកហ៊ុនសែនរឿងទិញចំនួនឡាយ Facebook នៅព្រឹកថ្ងៃទី 9 ខែកុម្ភៈនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចជំរុញឲ្យជនរងគ្រោះប្តឹងករណីបៃធ្លាយខ្សែអត់សម្លេងអាស្រូវផ្លូវភេទ អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានជំរុញឲ្យជនរងគ្រោះជាមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិដែលត្រូវគណនី Facebook ឈ្មោះសីហាបង្ហោះខ្សែអត់សម្លេងរឿងអាស្រូវផ្លូវភេទរបស់ខ្លួនប្តឹងសុំអន្តរាគមន៍ពីស្ថាប័នមានសមត្ថកិច្ចនិងតុលាការដើម្បីបើកការស៊ើបអង្កេតតាមបច្ចេកទេសស្វែងរកការពិតថាតើសម័យជនពាក់ព័ន្ធបានប្រព្រឹត្តមែនដែរឬអត់ មន្ត្រីរដ្ឋាភិបាលអះអាងថាប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈកម្ពុជាអាចនឹងដើរទាន់គេនៅឆ្នាំ 2025 ការគ្រប់គ្រងថវិកានៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិប្រកបដោយគណនេយ្យភាពនិងតម្លាភាពគឺជាចំណោទសាធារណៈមួយនៅកម្ពុជាប៉ុន្តែមន្ត្រីរដ្ឋាភិបាលរំពឹងថាកម្មវិធីកែទម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនឹងនាំឲ្យកម្ពុជាដើរទាន់ប្រទេសដទៃក្នុងរយៈពេល 9 ឆ្នាំខាងមុខទៀត លោកនាងកញ្ញាអ្នកស្ដាប់ជទិមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀនគ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា